chấn, bằng can chấm nốt bằng cô xa rốt dân ạc kỳ xin. ភ្នាក់ងារលើកំពូលហេដ្ឋារចនាសម្ព័ន្ធផ្នែកសារយុទ្ធអគ្គិសនីប្រទេសចិនបានរីកាថាចំនួនបង្គោលសាថ្មីសាធារណៈសម្រាប់រយុទ្ធអគ្គិសនីនៅចិនបានកើនឡើងជាបន្តបន្ទាប់ក្នុងខែមករាឆ្នាំ2021កន្លងមករបាយការណ៍បញ្ជាក់ថាការដាក់បង្គោលសាររយុទ្ធអគ្គិសនីថ្មីៗជាសាធារណៈនៅចិនកាលពីខែមករាស្មើប្រមាណ41,000បង្គោលកើនឡើង ភ្នាក់ងារនៅកំពូលហេដ្ឋារចនាសម្ព័ន្ធសាក់រថយន្តអគ្គិសនីឯដឹងថាចំនួនការដាក់បង្គោលសាក់ថ្មីៗជាសាធារណៈគឺចាប់ពីខែកុម្ភៈឆ្នាំ2021រហូតដល់ខែមករាឆ្នាំ2022នេះជាមធ្យមក្នុងមួយខែស្មើ គូបញ្ជាក់ថាចំនួនការលក់រថយន្តថាមពលថ្មីរបស់ចិនក្នុងឆ្នាំ2022ស្មើប្រមាណ6.83%កើនឡើង91%បើធៀបពីមួយឆ្នាំទៅមួយឆ្នាំក្នុងនោះរថយន្តថាមពលថ្មីកើនកាប់ក្នុងទីផ្សារចិនប្រហែល25.6%នៅឆ្នាំ2021កើនឡើង12.1%ពីឆ្នាំ2021